មួយទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំមិនមានស្អីច្រើនទេព្រោះដឹងស្រាប់ហើយខ្ញុំប្តីប្រពន្ធសិតតែចាស់ចាស់ទី1ទី2ទៀតការចេះដឹងក៏វាមិនមានអីច្រើនធំដុំដែរហើយក៏បានរៀបរាប់ពីព្រឹកដែរស្វាមីខ្ញុំគ្រាន់តែនិយាយពាក្យយុត្តិធម៌នៅក្នុងចិត្តតែមួយឃ្លាហ្នឹងគេជេរបន្តិចផ្ដាសាមកដៀលផងអីផងគម្រាមផងអីផងសពគ្រប់អស់ហើយឥឡូវនេះចំណែកខ្ញុំបុកប្តីខ្ញុំចុះខ្ញុំមិនមានយោបល់អីច្រើនទេគ្រាន់តែថាក្មួយដូចក្មួយកន្ធារៀបរាប់មកហើយដែលយើងរកផ្លូវទី1ទី2មកហើយដូចហើយក្មួយក្មួយទាំងអស់ដែលមានការចេះដឹងក៏ប្រក្រគ្នាទៅតើផ្លូវណាដែលពួកក្មួយដើរខ្ញុំធានាថាលើកដៃគ្រប់គ្រងជានិច្ចដល់តាមរហូត សូមគាត់លេខរៀងបន្ទាប់ ទីករំបាច់ជើង អើយមួយដាក់អើយ យោបល់អីដែរ បល អត់ទេហ៎ ដាក់គូដាក់ទៅទៅ សូមបាត់តឲ្យខ្ញុំនិយាយតែមួយម៉ាត់ទេសូមឡើងឈរតិចចាស់ចឹង យូរមិន ណា ដែរ ពីណាសេសូមទៅញាក់គុំនៅទីនេះនោះទៅមានឈ្មោះទេទៅមានឈ្មោះដែលលោកអ៊ុចរិនឲ្យមកជួយជួយការជាមួយគាត់ អត់មានត្រូវចិត្តមាត់ទេ កណា កុំភ័យអាត្មានៅហ្នឹងកុំភ័យក ណាឆ្លើយ ចាំលោកសុខ ខ្លីៗទេ ហើយ ថាខ្ញុំជាជនរងគ្រោះដែរបាទគេចោទលើខ្ញុំដែរដោយខ្ញុំមិនដឹងអីសោះធ្លាប់តែដើរក្នុងព្រៃខែមភេងហើយនឹងស៊ូត្រីក៏មានឈ្មោះក្នុងគេនាមពណ៌ដែរ គូអត់ได้យក បាទដែរហើយខ្ញុំនិយាយអាចាក់ចោតលើខ្ញុំគេលៀបពណ៌ខ្ញុំថាខ្ញុំនឹងពួកខ្ញុំនឹងយកច្បាប់ស្រុកខ្មែរមកប្រើជាអំណាចលើកបន្ទប់ប្រធានថ្មីអញ្ចឹងណាហើយគាត់ដឹងអស់ហើយក្នុងវីដេអូគាត់និយាយច្រើនណាស់ហើយទី2ទៀតដូចជាថ្ងៃប្រជុំថ្ងៃទី27ខែ4នេះគាត់ថាអ្នកដែលមកប្រជុំនឹងជាជនអត្តភាពបាទពាក្យនឹងធ្ងន់ណាស់ចឹងបានន័យថាខ្ញុំនឹងជាជនអត្តភាពហើយ រៀងដែរបាទ បាទហើយនៅពេលហ្នឹងមានបងប្អូនយើងមកច្រើនណាស់ប្រជុំបាទហើយគាត់ក៏ចូលរួមប្រជុំដែរចឹងបានន័យថាគាត់ហ្នឹងជាជនអត្តភាពដែរបាទដូច្នេះហើយគាត់យកពាក្យហ្នឹងមកប្រើនៅក្នុងសង្គមកាការីយើងខ្មែរកាការីយើងនេះអត់មានបកពន្ធនយោបាយណាទេហើយគាត់យកមកនិយាយអញ្ចឹងវាដូចជាធ្ងន់ធ្ងរដែរបាទហើយ គាត់ថាប្រធានថ្មីឡើងមកនេះសិតតែពួកយើងនេះប្រើអំណាចពីស្រុកខ្មែរមកដើម្បីលើកបន្ទប់ណាហើយតែលើកបន្ទប់ហ្នឹងតាមម្នាក់ឬមួយពីរនាក់ដែលលើកហ្នឹងបើលឺទៅលឺតាមឈ្មោះម្នាក់នៅក្នុង Facebook ខ្ញុំលឺដែរតាបាទហើយបើមិនច្បាស់ទេចង់ឲ្យចាក់ក្នុងវីដេអូឲ្យមើលទាំងអស់គ្នាក៏លឺដែរនៅនៅមានគ្រប់គ្នាទាំងអស់ហើយពាក្យហ្នឹងដូចជ្រុលដែរខ្ញុំមិនចេះដឹងអីទេខ្ញុំសូមជម្រាបតាប៉ុន្តែគាត់តែខ្ញុំលឺក្នុងវីដេអូហ្នឹងហើយខ្ញុំនិយាយទៅតាមវីដេអូហ្នឹងដែរខ្ញុំអត់មានបលើមានអីទេហើយគាត់ថាគាត់ហ្នឹងមិនមូលបង្កាច់អីទេហើយគាត់និយាយតាមយុទ្ធធម៌ពួកយើងទាំងអស់នេះក៏យុទ្ធធម៌ដែរបាទហើយនិយាយទៅតាមលឺទៅក្នុងវីដេអូអត់មួលប្រកបមួលបង្កាត់ទេទេឥឡូវជាក់ស្ដែងចង់ចាក់វីដេអូនឹងមើលនៅពេលឥឡូវនេះឲ្យប្រជាជនយើងនៅទីនេះមើលទាំងអស់គ្នាក៏បានដែរខ្ញុំក៏មានវីដេអូដែរបាទនេះកណាសូមអរគុណសូមអរគុណ